នៅកណ្ដុំមែនគេក៏មកថតតាម តែមិនថតឲ្យស្អាត នេះមិននេះមិនអ្នកកញ្ញុ បាទ នេះកញ្ញុ ហើយចាំចប់ហើយចាំសម្រាប់ពួកដៃចប់សម្រាប់យកកម្លាំងយើងឡាំយប់ហ្នឹងទៀតអូឡាំកូនមកសេហ្នឹងវិញបាទយើងយប់ហ្នឹងឡើងឆាកទាំងអស់គ្នាបងណោះបាទអត់ជាប់រោងទេបាទចឹងបានចូលរួមមកថ្ងៃនេះ តារោងហ្នឹងអស់ឡុកយកដៃ8មើលមិនអត់ទុកជាប់តែថតអស់4កែ ថាចងច្រើនជាងនំដល់ពេលដាក់ប៉ុណ្ណោះខ្ញុំតម្លាក់វិញយកមកបាទសាធុមានជ័យប្រពៃណាដល់មានជំទាវញៀវប្រុសស្រីយាយតាលោកបបាតូធំជុំគ្នាហើយពេលវេលាមានកំណត់បានសង្កអនុញ្ញាតលេខាកំណត់គិរវៈនមស្ការប្រពកិច្ចកម្មវិធីកាត់សក់ក៏ដូចជាគ្រប់ញាតិរូបតទៅបាទអញ្ជើញគ្រូ តាមពេលមួយជួយដល់ដៃ អាំងត្រីទិញត្រីទៅក្រោយ1គីឡូ សួស្តីថ្ងៃថ្មីប្របីពិតសន្តានញាតមិត្តពេញត្រៀបត្រាសួស្តីថ្ងៃថ្មីប្របីពិតសន្តានញាតមិត្តពេញត្រៀបត្រាមានទាំងអ្នកផ្លូវនិងអ្នកមហា មាននឹងព្រះវិជ្ជាលបងរិនជាអធិបតីក៏លេចទៅមើលកូនកំឡោះអង្គុយគោះជើងគ្មានតែខ្វល់អីស្លៀកពាក់សង្ហាជាសំនឹងកូនស្រីសន្តានប្របីនៃរបស់ខ្មែរបុរាណពោលថាកូនប្រុសស្រីមានការស្លាបីលើកជូនពុកម៉ែគឺចំតាមក្បួនប្របីនៃខ្មែរ លើកជូនពុកម៉ែមានកិត្តិយសមេកលេចទៅមើលកូនបងតាំងកំពុងភ័យអដូចជាបុកពស់រងរត់កលេចទៅមើលនាងអ្នកកំដរកំពុងតែភ័យអចេះតែបុកពស់ឥឡូវថ្ងៃនេះមានគេទៅយស មានគេមានឈ្មោះពីរោះអស្ចារ្យឯអ្នកកំដរកូនកំឡោះធ្វើករៀមស្រញ់ដូចស្វាំងស្រាញ់យប់មាញ់ដឹងម៉ោងប្រមាណទីលោកណាយតែកំដររោងការថ្ងៃជួលរោងជ័យជើញអក្សរបបកញ្ញានីតាអូនឡើងមកតសំដី ដូចអក្សរបបកញ្ញានីតាអូនឡើងជួបតាយាយលើវេលាយើងសល់ខ្លះ ចាមកដល់ហើយបង ពិសីអូនឡើងមកឆ្លងឆ្លើយ ចាចាស្វាគមន៍មកមកដល់ហើយបងហើយមកជួបនឹងគូដៃ សារុមានន័យហើយអត់ដល់នេះគឺរូបណាស់បង ចាចាស្វាគមន៍មកមកដល់ហើយបងហើយមកជួបនឹងគូដៃឬបងហើយរកនាងប្អូនស្រី បាទ បងមានកញ្ញាវ័យសូមវាចា អៀងឧកាសៈសុភមសតវរៈមង្គលីជ័យទេរៃអាចថ្លៃថ្លា សាធុបង ឧកាសៈសុភមសតវរៈមង្គលីជ័យទេរៃអាចថ្លៃថ្លានៅវត្តភូមិធ្លកត្រៀមមង្គលការលោកមិនបាទសំទុំកូនប្រុសស្រី ចាបងភូមិឲ្យយើងតាបង គឺអ្នកផលិតនាមអ៊ីវត្តដល់គូវាសនាហើយណាពិសី អូចឹងណាបងណោ គឺអ្នកបណ្ឌិតនាមអ៊ីវត្តដេកលោកបាក់ហើយ អីបើយកមិញធ្វើបង បតិ មក ភូកបពកនិស័យនារីកំលាក់ទូចសាវ ចាបងកូនបងតូចយើង ដាក់ចុច ជាបញ្ញមិត្តនកលយានស្ត្រីគ្រប់លក្ខណានួនល្អ ចាចាស្អាតស្អាតណាស់បង ពិតជាបុត្រីលោកបិតាបិតាជាកូនរបស់បងទូច ចាចាត្រឹមត្រូវហើយបង សាធុមានជ័យគ្រប់បីពិត ចា អូនទេពអប្សរបវរកញ្ញា ខ្ញុំម្ចាស់ថ្វាយបង្គំម្ចាស់បង ល្អណាស់បងអើយទ្រង់គ្រឿងអលង្ការយ៉ាងស្រស់សភាយើងទាំងពីរនាក់នាំគ្នាទៅខាងកតា ចា ភូមិសម្បុកស្រុកសម្បូរនគរមានជ័យ ចាបង បរិយភូមិធ្លក ចា អូនហើយហើយបែរពាក់កលេទៅមើលកូនកំឡោះកូនកំមុំដែលរៀបមង្គលការនៅថ្ងៃហ្នឹង ស្អាតណាស់បង ចឹងហើយបងបានទៅសេទេទៅកក់បង្អាន់រួចហើយ ចា ហើយដល់ចឹងហើយឥឡូវព្រឹកឡើងរៀងគេហៅថាបើកភ្នែកអត់ចង់រួច យូរយូរការកូនម្ដង ដល់ចប់កម្មវិធីនាំគ្នាទៅសម្រាប់ម៉ោង4ម៉ោង5ចាំជួបគ្នា ចា អូនមើលចោះកូនកំឡោះ អង្គុយញាក់ជើងអត់មានជពាក់ប៉ុណ្ណា អូអត់បញ្ហាថ្ងៃនេះការអស់ម៉ានអត់ទៅ ចាបង ការម្ដងអូនហើយអូនមើលចោះចិញ្ចើមក្រាស់ថ្ងាស់ទលីមិនងាយរកដឹងសង្ឃៈធម៌ញ៉ាំស ចា ង្គ្រោះភរិយា ចាបង ចេះគោរពចាស់គោរពទុំជាពិសេសសន្សំតែអ្នករៀនសូត្រសិក្សាពំពោះ ចាបង ល្អណាស់វិញក៏ដើររកនៅធ្លកទៅអត់បានទេអត់មានទេ មែនទេណប់ទេអត់មានទេនេះហ៎ ជើងមកពីណាដែរ មកតាមទៅ អូអានសន្តីនោះហ៎ អូយចាំនេះបងណ បងអានអាងពីថ្ងៃតកក់ភ្លេងបងគាត់សួរសួរគាត់សួរមិននំពោអូនអើយកូនរកមកពីខាងសន្តីចង់ហាយចំនួនឲ្យបានកខឹកកក្រេង ចា ខ្ញុំថាបើចង់ឲ្យល្អហាយពីសន្តីមកហ្មងវិញគាត់កុំឲ្យថៃឡុក អាយបង ហេឡូអាណិតអាណិតដល់បងអាចារ្យមកកូនកន្លោះមកពីខាងសន្តីប្របីល្អប្រសើរពិតជាកំពូលបរោះគ្រប់លក្ខ យីបរោះគ្រប់លក្ខផង អូយាយពីទៅក្នុងសភៅគឺមានច្បាស់ចឹងហ្មង ចឹង លក្ខគ្រប់រឿងអត់ឲ្យប្រពន្ធដឹង ណៅលាក់រឿងអីណ រឿងដែលលក្ខគឺរឿងមិនល្អរឿងអពមង្គលមកយកចូលគ្រួសារឲ្យម៉ាក់ប៉ាភរិយាក្តៅក្រហាយគេមកលក់បក់មិនលហើយយកតែសុភមង្គលស្រីសុស្រីក្នុងផ្ទះទេ ចា ហើយបែរពាក់ទៅមើលកូនកំមុំ ចាបង អូនហើយសវននេះអូនកំមុំទៅអូនមើលទីមួយលំអសាច់រលោងមកថ្ងៃ ចា សក់គ្រប់ទៅសៃវិស័យបីដូចស្លាភូមិរា ចាបង រាល់ដំណើរមិនយូររង្គើអស់កាយៈបីវត្តអនាការច្រើនណាស់នៅតែស្អាតដូចមង្គល ដំណើរមិនងាយចាស់ទេ អត់មានយ៉ាងហើយខ្ញុំកើមកឃើញគាត់ប៉ុណ្ណាណាគាត់តែគ្រូគ្រីគ្រូឃើញណា ជួយដល់ស្ដោះទឹកមាត់ចឹង អូនហើយសត្វតែអស់ពីយប់មកហើយអូនឯងមើលទៅ អូហ៊ីយកមកពីណាបង វិញក៏ដើររកអត់បានទេលោកបណ្ឌិតទី1មានមកហៅថាលោកអ្នកជ័យ អ្នកចាអង្គុយនេះអស់អាលីង អស់អានេះពីខ្លួនហើយព្រោះអត់ទាន់ញាត់សាច់អញ្ចឹងមិនន័យថាសាច់នៅប្រហោង ចា បានន័យថាគាត់អត់ទាន់ពេញរូបពេញរាង ចា របស់ហើយ បង ពុំវ័យស្ទីវណាសង្ហាលោកទី2មានមកថាលោកអ្នកសួរសួស្ដី ស្ដី បាទចំណែកលោកបណ្ឌិតទី3អង្គុយអកកាហែមអកកាហែម ធ្វើនិយាយរហូតបងអ្នកទី3ហ្នឹង មូក្បាន់ឡើងប៉ាន់កពូនដៃហើយ ដូចត្រង់រវល់ លោកអ្នកមាន អូអ្នកមានណ កំដរថ្ងៃនេះជ្រើសរើសមកសតតាកម្ពូលបរោះគ្រប់លក្ខ ចា ហើយបែរប្រាក់កលេចទៅមកនោះបងត្រូវតែចូលសួរផ្ទាល់ព្រោះថា ថ្ងៃមកធ្លាប់ស្គាល់ អូនហើយអ្នកនាងទី អូយ 1 ដូចចំយំហី អ្នកនាងទី1ម្ចាស់បទចម្រៀងល្បី ម្ចាស់បាត់អី បទអីអាបទគេទៅមិនចេញ ចំ រ៉ាប៊ីបទអលក់ លាក់ ក៏បទបលាស់ទៅមកបងទៅសួរលោកតើហើយមកនឹងអស់បានពីណាទៅជីជួ ទេទេ ទីសុំក្បាលសិនបង ទេដែរអូនណោះបាទទេដែរអរគុណចេញមកពីណាដែរបើ បងមូល ឃើញបងទៅឃើញដែរនៅកណ្ដាលវងមូលនោះបាទវងមូលគេធំណោះបាទអូនត្រូវជួយកូនកំឡោះកូនកំមុំ ហើយអូនផង អូន អូន អូនទៅអូយសុំធွာមកមេពីមកលោកណាអត់ចេះទេហ៎ អូនធွာ អូប្អូននេះអ្នកធွာណោះអូយអរគុណហើយថ្ងៃនេះសប្បាយចិត្តហើយឃើញបងធွာយើងនេះមង្គលការតាមប្រពៃណី សប្បាយសប្បាយ អរគុណសប្បាយមានពាក្យពេចន៍អីជូនពរបងធွာយើងជូនជាធွာបងក៏បានដែរជូនពរ គឺចាអាយុបានមកសិញបាន អស់ហើយអស់ទៅវិញ អ បា ស់លីងមកអស់លីងមកអូ អាយុម៉ែក៏ស៊ីមានបាន រស់ស៊ីមានបានខ្លីតែក្លឹម ចាបង នាងទី អ្នកនាង 1 កដា អូគេកេះគ្នាអូយអញភ័យណាស់កេះណកូនជាលៀបហ៎ ចាំអូកូនទៅរៀបហ្នឹងអូនក៏មកបាន ទេមកអូនជួបឆ្នាំទៅដូចសាច់ជាងហ្នឹង ឥឡូវក្តៅពេកយ៉ាងនេះចង់សាច់ហ្នឹង តាំងពីម្សុតឡើងមកឥឡូវចង់សាច់ទៅលីង មានបែបផនឲ្យមើលសោះ អូបរកន្លែងចាក់អត់បាន អូ ក្រាស់បាត់អស់ហើយមើល ចា អូនចេញមកពីណាទៅ ខាងសៀមរាប អូ អូអ្នកសរៀបយើងនេះណាយមកជាមួយបងថមដៃជាសេហ្នឹងណាអត់ទេ ថងនៅក្នុងដែរមែន បងថមមកអ្នកសរៀប អឺ បងថមដៃជាសេហ្នឹង ដើមមានស្នេហ៍ មកគាត់អេពូថមប៉ុន្តែបាក់ខ្សែក្បាត់ទៅរត់មកពូននៅធ្លាប់បាទអូនណាមកពីសៀមរាបឆ្ងាយណាស់ណោះយើងមកតាំងពីកាមសាលមិញសាលថ្ងៃក៏តាំងពីកាមមក សម័យ អូចុះចុះចុះពីឡានដឹកបន្លែមកមួយចុងភៅណោះអេមែនចុងភៅគេនៅតោងកាថាអូនតែមិនមួយកូនជួយការងារម៉ាក់ប៉ានៅផ្ទះឬនៅរៀន រៀនចាំឲ្យចាំការ អូចេះហើយអូនស្អាតណាស់បាទហើយការងារក៏មានហើយរូបសម្រាប់ក៏សោះស្អាតអ្នកជំនាញ ចា ជឿមកពីខាងសៀមរាបបាទហើយត្រូវជាម៉េចមួយកូនកន្លះកូនមកមិញ ហេ ភ័ក្រអូមានពាក្យអីជូនពរមិនភ័ក្រយើងណាអ្នកសៀមរាបគេជូនពរល្មិចចង់ដឹងណាណា ចាបង ចិនតលោកអ្នកស្រឡាញ់គ្នាដល់ចាស់ដល់ហើយមកខុសឆ្គងអីចាអរគុណ ណែណែ តែត្រូវម្នាក់ម្ដាយ អាអាដល់ក្រោយ អាក្រោយថាម៉េចថាម៉េច ពេលថាពេលមានកំហុសអីឲ្យគាត់ថយមកជំហាន អូថយម្នាក់មកជំហាន អើបង ចូលប្រមាណថាខាងក្រោយមានដៅថយតែមិនភ្លុកហ៎អូគេឲ្យថយ ចា តែមានថាយើងតម្លាក់ចុះមានការមានបញ្ហាអីលើបញ្ហាដាក់លើកបដោះស្រាយ ចាត្រូវទេបង អ្នកជំរាបក៏គេ ចាហើយលោកឲ្យកូនលបងតៃ អូនាងនាងសុំសួរតិចមានសួរអូនទី3ដូរធ្លាប់ស្គាល់កូនទៅលៀបមែនអត់ ចា នឹង បងនិយាយមិនបងនិយាយស្មានទេបងអត់សូវបាននៅផ្ទះទេ មកដែរបានឃើញទេឡើយទៅមក ទៅទៅនៅតែតាមរោងការលើកមុំមកហើយអ្នកស្រុកយើងថ្ងៃនេះសប្បាយចិត្តទេគុណពេលធ្វើឃើញគេការតាមប្រពៃណីចឹងចង់ការចង់អីដូចគេដែរ ចា អេកុំមើលមើលតាម ចាំ ហើយ បែ គេសួរណែសុំឯងមូកបានណាប៉ាន់9ឯងទៅបាទសប្បាយចិត្តចង់ការអូនត្រូវម៉េចមួយកូនម្លោះកូនជិតមួយកូនមកដូចបងប្អូនណាអូនណោះ ចា ត្រូវ ចែ ចែ អត់មែនបងប្អូនទេចែ អូចែចែត្រូវចែ ចាហ្នឹងបងប្អូន បើយើងជូនពរចែយើងចេញពីបេះដូងពិតមួយម៉ាត់ពីរម៉ាត់ចង់ឲ្យជូនពរឲ្យឲ្យចែឬឲ្យចែស្រឡាញ់គ្នាឬក៏ឲ្យចែឆាប់បានតែទីចែរកស៊ីមានបាន អីក៏បានដែរអត់មានណាគេចាប់អារម្មណ៍ ចែឆាប់បានឡានជីអីចឹងណា ហ្នឹងហើយ ពេលចាស្រឡាញ់គ្នាដល់ចាំកូនក្នុង ចាក់កោខ្នងហ្មង អេដល់ជួយវាក់ពាក្យ ឲ្យត្រង់កោមកណាណាកោ ឲ្យត្រង់អត់ឃើញយាយខ្ញុំទេនៅកោងក៏ឥឡូវបាទឲ្យឲ្យកោងខ្នងចង់ឲ្យចាស់ព្រឹកចាស់ព្រេងហ្នឹងទៅហើយយើងមានអ្នកនាងទី1អ្នកនាងក នាងកង ទី2អូនកែវ នាងកែវ ទី3អ្នកនាងមាស នាងមាសហ្នឹង ណែសៃវ៉ននេះអ្នកអង្គពេជ្រ នាងពេជ្រកូនកន្លះ ផ្លាទីន បងឯង បងប្រាក់ លបងរុន អ៊ីណុក អូមកអ៊ីណុកកូន លោកមេអាណែលោកមេអាណែអូ លោកអើយលោក និយាយពីអង្គុយសក្រើតក្មេងគិតណាស់ មិនមិនចឹង បងទូចខ្ញុំគិតណាស់ គិតណែឃើញគាត់គិតយូរហើយ គិតមែនពីមុនមកគិតមែនមួយថ្ងៃហ្នឹងការសក់នោះគឺគិត កាន់តែគិតទៅ គិតខ្លាំងមែនតើ មួយគិតពីអីបង គិតថាយប់ហ្នឹងច្រៀងបទអីខ្លះណោះលោកថាអូខេ គិតរកចំណងជើងបាត់ចម្រៀង បាទនឹងសួរបងណា ចាជំរាបសួរ ស្អាតណាស់ទាំងបងប្រុសបងស្រីបាទថ្ងៃនេះសប្បាយទេបង ស្បាយសប្បាយអត់តាឃើញមានគ្នាឡើយ ចាថោមកអើយ មានអីដាក់ប្រវត្តិកដាក់អាវបាស្រីយ៉ាងសង្ហាដោយអុកញ៉ាអាដាមបណ្ឌិតសុកទូចដែរណា ហ្នឹងហើយ បាទអុកញ៉ាហើយបាទថ្ងៃនេះឡើងជាភាពលោកពធូធាការកូនកូនគេចេះទុកមុខទុកមាត់ឲ្យ ចាបង បងបងបងនេះចង់បានចៅកឆាប់ណា ថាចង់ទៅក្រុមណាទៅប្រើអីទៅងាយបានអត់យើងដៃមកដៃ យើងយើងបើចាក់យើងចង់ដែរ ចាក់ ចិត្តយើងចង់ អូហើយយកហើយយកចាក់អីវិញចាក់ ចង់ចែចែចង់បានចែចង់ណាអាចង់តើខ្លាំងយើងចង់គាត់ណាអូសួរសួរសឡងអូ ចាអ្នកម៉ាក់កូនកំឡោះ លោកឲ្យសឡងសិនអ្នកឡៃលោកពងពោះ ចាអ្នកម៉ាក់ខ្ញុំអង្គុយសឹកដល់បីជើង ណាក៏ចូលមកក្បែរអោបកតាបក្រឹបអត់មានអីទេលោក ឆ្លា ណា ក់ដាក់គ្រឿងឆក់ បាទអ្នកម៉ាក់សប្បាយចិត្តទេនេះ បាយចា រំភើបចិត្តឯណោហើយចង់សឡងចង់បានចៅកឆាប់ឆាប់ដែរដូចសឡងយ៉ាងណាទេណោ អាប់ចាហើយ អេប៉ុន្តែកូនគូនេះ អើគូអត់ចង់មកហើយកូនប្រឹងរកស៊ីសិន អូកូនកម្លាំងមកស៊ីបានអញ្ចឹងយើងអត់សំខាន់ទេស្រេចលើកូន ចាចាបង ហើយសឡងប្រុសហ្នឹងអង្គុយកេះកញ្ចក់ក្លប អស់របស់អស់ខំលៀបតាំងពីឡើងលៀប បាទ អូអត់លៀបទេ អូយអរគុណណាស់ដល់ពេលបានការកូនភ្លេចពាក់ទាំងស្រោមជើងទៀតកុំខ្វល់ ក្តៅ ដៅពេកអត់លេបសួរប៉ាណាបាទ មើលស្មោះបង ជំរាបសួរចា អូមិនអត់លើកដៃ អូគាត់ពងឲ្យស្ដាប់បងនិយាយ ចា សប្បាយចិត្តទេប៉ាថ្ងៃនេះបាទ សប្បា អរគុ យ ណណាស់ចឹងលោកទាំងអស់ហ្នឹងសិតតែចង់ឃើញកូនចៅមានសុភមង្គលមានកូនមានចៅបុត្រធីតាល្អល្អតគ្នាតែម្លេះទៀតបានទាំងអស់គ្នាចឹងសឡងម៉ាក់ម៉ាក់នេះគាត់ថាស្រែកលើកូនប៉ានេះគាត់ចង់បានចៅសំខាន់បងយើងនេះ បងយើង សួរចេះចុះក៏ប៉ុនយើងក៏មាត់ណាយើងសិតឧបមាថាបើមកអូនការហើយគាត់រវល់អីរកស៊ីធ្វើការអញ្ចឹងណាហើយយើងចង់បានខ្លាំងអញ្ចឹងឧបមាថាបើកូនយើងយឺតយើងសេរីបានមុនវិញ តរួច ទៅឡើង អូ មក តែលេង បាទសេរីមិនសេរីអីសេរីជួយការងារឲ្យកូនចៅហ្នឹងវាមានឱកាសខំប្រឹងរកស៊ីឬដល់មានរត់តែបានហើយវានឹងប្រមាណតដែរទៀត 44 អូចំវាស្មើនឹងជា400នាក់ហើយអូយអរប្រគុណណាស់ម្ចាស់ថ្លៃហើយនេះសត្វសង្ឃតែជាអ្នកគ្រួសារគេហៅថារៀបមង្គលការក្នុងកូនណាសិនអ្នកហើយថ្លៃនោះពងពោះ ចាប ហើយ ង យើងបែរប្រាក់កលេចមកមើលនោះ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 មកអ៊ីហ្នឹង ក្នុងហើយបង លោកអែបម៉ោងឃើញហ្មង អញ្ចឹង អូយកវាមកស្អោងខ្មៅប៉ុណ្ណា ស្អីគេ អាំងប៉ាវលុយម្ដងឯងយកមកចងដៃមួយ អូអញ្ចឹងណាបងណោះ សួរអូ ចា អូជឿមកពីខាងនេះ ទួតទួតចា មកពីទួតយើងនេះទេចាំបងប្អូនខាងកូនមុំ ចា ត្រូវតែមិនមួយកូនមុំ មួយ អុយមួយកូនមុំចាស់ហើយបង ម៉ែនេះគាត់ក្មួយកូនកំមុំគាត់អី ពីអ្នកហ្នឹងពីណាពីក្មួយពីណាអ៊ំអូនេះវិញអូនេះវិញខ្ញុំច្រឡំខ្ញុំអូអ៊ំ អ នឹង ង ពី ពីរ បាទ បងឯងនិយាយគាត់ភ័យគាត់រុញឲ្យគាត់ បាទបាទរុញឲ្យគ្នាអីកុំភ័យកុំព្រឹកអីទេណាព្រលឹងគុណ10សពគ្រប់ចូលរូបចូលអង្គ ចា ហើយមកមកអ៊ីមកអ៊ំហ្នឹងជួយមកពីណាដែរទេ ចាមកពីទទួល សកលដែរ អូសម្រាប់កូនហើយណាតែក្មួយកូនក្រមុំដែរ អ៊ំ អមេបើក្មួយអូអូមកជាចា ចាចាចា បងស្រីយ៉ាងអត់ដៃមិនស្អាតណាស់ក្រមុំដែរជួយមកពីណាដែរបងអូតបែនោះតបែជីនោះអូហើយមកដាក់ដៃបានឆ្ងាយណានោះបាទហើយតែមិនមួយកូនកន្លះកូនក្រមុំនេះ កូនធ អូ ัว កូនធកូនកន្លះកូនធកូនក្រមុំអូ កូនធัวទៀតហើយបង កូនកំមុំមានកូនធហើយអូឯនោះបងបងធម៉ែធអី ហើយគេម៉ែធัวកូនកំមុំ ថាស្អីស្អីទៅឲ្យតែធបាទអូហើយនេះស្អីធណា ចា នេះអូយលោកដល់លោ អូ ក យំបាក់ ឯនេះអាចក្មួយកូនកំមុំ ក្មួយឯង ធ ក្មេង សួរបង ចា គេមកពីណាកូនដែរអូនអ្នកទូតយើងនេះនេះហើយតែមិនកូនកូនម្ល៉េះកូនកំមុំអូបងច្បាស់បងអូមកអូននៅទូរស័ព្ទនៅថ្លៃនៅកតាក្បាលនេះបាទជឿមកពីណាដែរ ទៅទួតដែរ អូ បង សិតតែបងប្អូនកូនមុំអូហើយម៉ាក់ខ្ញុំកតាស្វិតជីវនេះជឿមកពីណាដែរទៀត ទៅទួតដែរ អូចូលលុយចេញពីកតាទៅដាក់ថ្មិញមាសអស់ហើយទៅចឹង ចាំអត់ស្បាត់អើបង បាទអូនេះលោកអើយលោក អូយមកដល់អ៊ំជួនអ៊ំយើងហី មកដូចអ៊ំជួនមកដូចឪខ្លួនឯងបងប្អូនគាត់អូ អ៊ំយើងដែរ អ៊ំមកសិតតែជាកមុំពីដើម ពីកំមុំដល់ស្អាតណាស់ កមុំពីដើមយ៉ាង អញ្ចឹង កមុំឥឡូវនេះ អូយក មុំពីដើមទូ កំមុំពីដើមសិតលេងសិតពណ៌សក់ កមុំឥឡូវគេឆ្កឹះកមុំពីដើមលេងមកអស់មក ចាបង បាទអូយអរគុណ ចា អ៊ំខ្ញុំមកហ្នឹងមកអ៊ំជួន អ៊ំបកៅនេះ ត្រូវប្អូនអើឲ្យខ្ញុំទៅប្អូនគាត់ ចា អាណិតអ៊ំចាញ់បោកគេទៅណ ចាញ់បោកពីណា ចាញ់បោកអនឡាញ ចា អ៊ំខ្ញុំទម្លាក់លេខលាក់ទីតាំងមើលអត់មាននេះទេគាត់ចាក់ទៅមិនអស់ថ្មិញហើយអត់ឃើញគេបង្ហោះលក់តាមអនឡាញគេលក់ថ្នាំដោះថ្មិញ អូយ អត់ទិញមកទិញមកយកមកលាបអាកន្លងសាច់ហ្នឹងមានការដោះហើយមិនមានតែដោះអីអាថ្នាំហ្នឹងថាលាបចង់ឲ្យដោះថ្មិញ មកម៉ែខំចម្រិតអ៊ំថាមែនអីគេតែអ៊ំ គេមកអី តែអត់គេលក់ថ្នាំដុសធ្មេញមកអាតែញោមអាលាបឲ្យធ្មេញវាដុសវិញណាមានដឹងអាថ្នាំគេដុសឲ្យធ្មេញសណា ចា អត់ឡាញោមអោបអ៊ំឯង អ៊ំយើងតន់អស់ថ្មីណា ឥឡូវថ្ងៃនេះសិតតែសាច់ឈាមសាច់សណ្ដាន ចាបង ស៊ូឲ្យអស់រនអស់ចិត្តថ្ងៃនេះការការមួយខ្ញុំមានស្ដាប់ពីសំណក់ទៅជួយជាកម្លាំងចិត្តចំណាយថវិកាទាំងសងអស់គ្នាអរគុណមកអមរីបងប្រុសបងស្រីអូនទេពអក្សរដល់វកញ្ញាកញ្ញាបងនេះបង ចាបង យើងបែរប្រាក់មកមើលកូនកំឡោះកូនកំមុំ អឺហឺ សតសឹងតែជាអ្នកកូនកតញ្ញូគោរពមេត្តាបិតា ចា អង្គុយខ្ញុំពុំតែឆ្ងល់ហ่ะ ឆ្ងល់អ្ហ្មងបង គេរៀបចំយ៉ាងហ្នឹងណា ខ្ញុំក៏ឆ្ងល់ដែរ រៀបចំវិធីការសក់បង្កក់សេរីអ្នកទាំងពីរស្ដាប់ខ្ញុំខ្ញុំត្រូវជាបងដែរ ចា កាត់ចិត្តចាស់ផ្លាស់ចិត្តថ្មី ចាបង កាត់ពីវ័យកំឡោះមកវ័យមានគ្រួសារឧបមាដែលយើងហ្នឹងពីមុនគេហៅកំឡោះឥឡូវវ័យជាប្តីណា ចា ហើយអូនកូនស្រីហ្នឹងស្រវនកាត់វ័យជាភរិយា ចា អូនចង់ឲ្យសុខនឹងគ្នាឲ្យបបាក់ឯង មានអីខ្លះទៅបង ត្រៃគោធរទាំង3នៃព្រះសម្មាសម្ពុទ្ធ ចា មុនប្រពន្ធចិត្តជា អឺ ទី3កតញ្ញូឡើងមានអាបិតាយើងទាំងសងខាងទាំងមកតានៅបន្ទួតនិងមកបាននៅរក ចាចា ហើយផ្ដាំមកហើយសវននៅបងខ្ញុំទៅសវនមកត្រូវក្មួយត្រូវប្អូនត្រូវក្មួយហ៎បងខ្ញុំបាត់បងក្មួយ មួយតា គូផ្ដាំមកហើយជាពិសេសក្មួយស្រីទើបតែការឲ្យផងថ្មីក៏ដូចជាអ្នកកណ្ដោះដែលមិនទាន់ចូលរោងការ ដាំអីគេបង លេងយ៉ាងណាមេតាកុំឲ្យចាញ់បោកស្វាមីដោយមិនដឹងខ្លួន អីយ៉ាចាញ់បោកអ្ហ្មង ព្រោះថាពេលការហើយស្វាមីតែងតែនិយាយពាក្យមួយឃ្លាថាអូនសម្លាញ់ ញ៉េ ទោះអូនថ្ងៃក្រោយមានកូនចៅទៅសម្រាប់អូនធ្លាក់យ៉ាងណា អឺហឺ អូនលែងស្អាតដូចពេលបច្ចុប្បន្នបងនៅតែស្រឡាញ់អូនមិនប្រា អឺហឺ ភ្នែកបងមើលស្រីផ្សេងលែងដឹងស្អាតហើយ អឺ លូកដល់សវនទុនចិត្តជឿជាក់លើប្តីទាំងស្រុងហើយក៏លែងធីកធាខ្លួនលេក៏លែងសូវលៀប នោះ សក់ក៏លែងសូវបានឡើងទៅកក់ អឺ សាឡនក៏សូវបានលែងទៅធ្វើកញ្ចក់ អឺហឺ 3ខែក្រោយមកដើរជិះគេវឹងធំថៃងៀតថៃងៀត អីយ៉ា 3ខែ3ខែទេតែលែងកក់សក់អីមានអីទៀត បីខែ ព្រឹកឡើងដើរជិះគេវឹងធំតាស្អ៊ីវតាស្អ៊ីវ ចាប ច ង ង់ឲ្យចែកបោកបាមីយើងត្រូវ take care ខ្លួនឯង ចា អាសាឡើងសាឡន make up លាបលេឲ្យសឲ្យល្អដើម្បីតម្រូវតាមចិត្តស្វាមី ចាបង មួយទៀតពេលមានបុត្រធីតាអូនណាតម្រូវពេលមានកូនចាស់ចាស់គាត់ផ្ដាំតែចង់ឲ្យចងចិត្តប្តីកុំឲ្យទៅណាឆ្ងាយបាយក្រៅផ្ទះគេមានដំណោះស្រាយគេមានវិធី ដំណោះស្រាយអ្ហ្មងបង ខ្លះអត់យកចិត្តទុកដាក់មួយកូនភាកច្រើនឃើញការហើយអដែងបដោយកូនតាមសេរីទៅណាទៅទៅប្តីគេមកពីធ្វើការជាទូទៅឬប្រុសគេមកពីធ្វើការហត់គេមកដល់គេសបាអោបកូននឹងហើយគេខៅទៅជាមួយគេមានកម្លាំងរលុយចូលផ្ទះដល់ ចា មកប៉ិនអត់យើងអត់គិតគូកូនបានល្អមកប្តីមកពីធ្វើការមកដល់តកងអោបកូនលើកមកដល់រដ្ឋាភិបាលសបោហ៊ីដល់ណែ យ៉ា អានេះប្រឡាក់ផែអានេះជូ អឺ សួរអូនកូនពៅមកឯងទៅណាដើរតាមតាមដើរឆ្លងផ្ទះ2ផ្ទះ3ទៅដល់ផ្ទះចុងគេឃើញកំពុងផ្ទុះពីទឹក អេស្អីផ្ទុះពីទឹក អាហ្នឹងអត់ល្អទេបងអានេះអាហ្នឹងគេហៅថាមកពីនេះ ចា តែ ចា ចាំ បង ដល់មកទេយើងត្រូវ take care កូនមានកូនមានចៅកូនតែការថ្ងៃក្រោយមើលថែកូនម៉ែល្អដើម្បីចងចិត្តស្វាមី ចាបង ឲ្យយូរយើងនិយាយប៉ុណ្ណឹងបានហើយមួយមួយសអ្នកសិក្សាគុំគូហើយ ហើយបង ដល់ថ្ងៃក្រោយគាត់ដឹងទាំងអស់ ចា កុំឲ្យយូរពេលវេលាមានកំណត់យើងនិយាយប៉ុណ្ណឹងសមរុំលំងហើយញាក់គណៈញាតិយើងឡើងកាត់សក់ច្រើន ចាបង ឥឡូវកុំឲ្យយូរការលើកដៃបណ្ណំទៅក្មួយក្មួយណាអ្នកកំដរខ្ញុំបាទតំណាងជួងមុខឲ្យព្រះអិនទ្រីតិរាជស្ដេចទេវតាទទួលព្រះរាជអង្គការហើយនេះមកសួរសុខទុក្ខកូនប្រុសស្រីសម័យខ្លួននិងពមាតាបិតាឃើញថាសុខសំដែរជាអ្នកថ្លៃរោគពងពោះមានកិត្តិយសឧត្តមឧត្តមចឹងហើយលើកហັດបណ្ណំកំពុងរងវងសួងសូមវត្ថុមានលក្ខបើអ្នកទាំងពីរជាគូកពណ៌និស័យអ្នកបណ្ឌិតអ៊ីវិតនិងកម្ពុជានារីគុលៈទូចសាវនជាគូកពណ៌និស័យការហើយនឹងចម្រុងចម្រើនដល់ក្រុមគ្រួសារមានសុភមង្គលមែនហើយប្រទានវត្ថុមានលក្ខឲ្យធ្លាក់ដល់ដៃយើងខ្ញុំដូចបំណងជ័យយោសុខាលេភោតំណាងអរគុណមួយដាក់ដៃចុះចោះអូនមើលវត្ថុមានលក្ខអូយ៉ាវាជុំមកអូគេចាក់ដាក់ទៅហើយអញមើលទឹកអប់ទឹកកត្រៃទឹកម្សៅទឹកការ៉េមទឹក បងអើយ នេះការជូនកូនម្លោះខ្លាយជាឧត្តមមន្ត្រី ចុះបង្កាត់ជូនកូនស្រី ខ្លាយជំទាវធំ ចុះបង្កាត់ជូនកំមុំកំមុំ ឲ្យបូលូចាយ ចុះបង្កាត់ជូនអ្នកមេម៉ាយ ឲ្យឆាប់មានប្តី ចុះបង្កាត់ជូនលោកយាយ ឲ្យឆាប់ជួបតាតា ចុះបង្កាត់ជូនលោកឪចា ការជូនរបស់អាចារ្យឲ្យសុខភាពល្អតរៀងទៅ ចាបង ណែអ្នកមានសិទ្ធិប្រើប្រាស់ណែ អូនអើយចូលកលោកមិនបានសារថ្មីណា ចាអូយលោកចង់ដាក់ខ្សែក បាទទេទៅណាគាត់នៅលោកទទួលលោកធំមានលក្ខចោះអ្នកម្ដាយទទួលលោកឪពុកត្រកែងដៃទៀត ម៉ែកែជើងអត់ម៉ែកែជើងកែជើង បាទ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 អរគុណអូពិសិដ្ឋពរវត្ថុស័ក្តិសិទ្ធិមានរិទ្ធទុំត្រង់រក្សាលោកមិនបានទាំង4កាត់សោយគុណកាលណាហើយយើងមើលទៅកាមេរ៉ាហើយសូមឱកាសលាបជ័យសិរីមង្គលចំណងដៃនេះនឹងឲ្យបានគ្រប់គ្រប់គ្នាទេណាបាទហើយលោកដាក់បំពេញអត់រៃទីនឹងរៃមានក្រាស់ប្រាក់ដាក់អាំងប៉ាវតាមខ្ញុំអានប្រម៉ែប្រមូលកោះគៀទីហ្នឹងអត់មានដើម្បីយកតាណាទេព្រោះអីផ្ទះខ្ញុំថ្ងៃហ្នឹង5ភាប អូ5ផង សេរីសរងមិនមកតម្រង់យកមកចងដៃវិញតាមធូខ្លះទេណាអរគុណអរជ័យអមសួរសុកអមលោកមេបាបំពេញផ្នែកជាកន្ត្រៃមានក្រាស់ប្រាក់ហើយជោគជ័យលួចបំណងមែនអងមែនបានអ្វីជាជ័យមង្គល។